ង់ឲ្យជាជីវិតមែនទេនឹងមែនជាតម្រូវការខ្ញុំឲ្យមែនទេគឺចង់បានចឹងធ្លាប់តែនៅសំណុកឲ្យលើត្រុកទុកជាខ្ញុំគេត្រូវបានគេជន់ឲ្យកប់នឹងភកឲ្យលើពេញចិត្តឲ្យមែនទេពេញចិត្តចង់ឲ្យខ្ញុំទៅដល់ណាទីឲ្យទៅដល់ណាទើបបានជាឲ្យឆ្ងាយពីរឿងនេះអារឿងដែលត្រូវវាទៅជាខុសកាត់ក្តីមិនអស់មានព្រះមកបាំងទាំងមិនបានគិតពិចារណាយកខួរមកគិតឲ្យត្រេះរេគិតផងទៅចិត្តនឹងជីវិតខ្លួនឯងទៅចិត្តខឹងនឹងព្រមលិខិតកំណត់ឲ្យជីវិតដូចផ្សែងឬមួយក៏ខ្ញុំមិនអាចជាផុតជីវិតរស់សាត់ដូចជាខ្លែងមិនចង់ឲ្យខ្ញុំងាប់មួយក្រឡាចេះតែប្រាថ្នាដូចគេផ្សេងចេះតែមកមើលឲ្យដេកស្រមៃជប់ប្រាជីវិតដែលផ្សំព្រេងដើរនៅសំដួលដាក់នៅក្នុងខួរតែគ្មានចម្លើយណាពុតមែនភ្នែកខ្ញុំនៅបើកតែបើកមិនអស់ក៏ពាក់ក៏ខោអស់សំលេងចេញមកទាំងប្រថុយមិនអាចប្រឆាំងនឹងព្រំលិខិតទេអ្នកមិនអាចកំណត់កន្លែងដែលកើតឡើងមកពីបបពេចង់ឬក៏មិនចង់ក៏អ្នកមិនអាចប្រេមិនមានណាចង់កើតមកក្រមកមានក៏អត់ដែរអត់មានលឿនចោលយកលាស់ជីវិតយើងអ្នកភ្លេងយើង Let to fight វិញ្ញាសានេះមិនងាយនឹងសរសេរសម័យកាលនៃជីវិតមួយនេះមិនចង់ជួបធៀបទេថាខ្ញុំមិនចង់ហើយខ្ញុំសុំទៅដែរខំមួយបងវត្តឲ្យមួយបងវត្តឲ្យខ្ញុំវងវែងត្រូវគេបង្វួរពលដូចជាផ្សែងចេញមកពីផ្ទះឯកាតើឯងមិនហ៊ាននឹងតូនខ្លាចម៉ែចំបាច់សុកចិត្តខំវត្តមិនលឺសំឡេងដល់បងអស់ហើយចិត្តរកជីក្មេងជាតិជាមនុស្សតែតែរមែងមានទុកមានកម្មដែលប្រែបានចែងអត្តហេអត្តណោនេះថាពឹងលើខ្លួនឯងក៏ពឹងលើហោមឲ្យសាច់តនហាត្រូវតែបោះចោលវាចូលក្នុងពួកកប់ទៅជាភ្នៅដល់មួយគិតមួយកុំឲ្យតែយូរឆាប់ងើបពីទុកកុំនៅរអ៊ូថាគ្មានអ្នកជួយបើយើងមិនជួយខ្លួនឯងផងដល់ទំដល់ពេលណាទៀតបើរឿងទាំងនោះដល់នៅក្នុងខួរចប់ក្នុងអារម្មណ៍មិនអាចឃ្លាតសង្គមខាងក្រៅគេមើលមកខ្ញុំជាមនុស្សចម្លែកបែងចែកឋានៈជនថោកទាបក្រសែភ្នែកនេះបញ្ជាក់អារម្មណ៍ឬចង់យកខ្ញុំមកប្រៀបធៀបគំនិតជីវិតមួយនេះមិនអាចនឹងត្រូវបន្តទៀតមិត្តភ័ក្តិពីមុនដែលធ្លាប់រាប់អាននៅលើពេលនេះប្រែជាឃ្លាតជាអនិតាគ្មានន័យថាទេសំបីតែពីថាមិត្តភាពបើចង់គង់វង្សគង់ស្ដាប់សំឡេងលោកបួងបាទត្រជានឹងឲ្យជាជីវិតមែនទេជាតម្រូវការខ្ញុំឲ្យមែនទេធ្លាប់តែនៅសំណុកឲ្យលើត្រុកទុកជាខ្ញុំគេត្រូវបានគេជន់ឲ្យកប់នឹងភកឲ្យលើពេញចិត្តឲ្យមែនទេចង់ឲ្យខ្ញុំទៅដល់ណាទៀតត្រូវបានជាឲ្យឆ្ងាយពីរឿងនេះអារឿងដែលត្រូវវាទៅជាខុសក្តីមិនអមមានព្រះមកបាំងទាំងមិនបានគិតពិចារណាយកខួរមកគិតឲ្យត្រេះរិះគិតផងទៅចិត្តនឹងជីវិតខ្លួនឯងទៅចិត្តខឹងនឹងព្រមលិខិតកំណត់ឲ្យជីវិតដូចផ្សែងឬមួយក៏ខ្ញុំមិនអាចជាផុតជីវិតរស់សាត់ដូចជាខ្លែងមិនចង់ឲ្យខ្ញុំងាប់មួយក្រឡាចេះតែប្រាថ្នាដូចគេផ្សេងចេះតែមកមើលឲ្យដេកស្រមៃជប់ប្រាជីវិតដែលផ្សំព្រេងដើរនៅសំដួលដាក់នៅក្នុងខួរតែគ្មានចម្លើយណាពុតមែនភ្នែកខ្ញុំនៅបើកតែបើកមិនអស់ក៏ពាក់ក៏ខោអស់សំឡេងនឹងឲ្យជាជីវិតមែនទេជាតម្រូវការខ្ញុំឲ្យមែនទេធ្លាប់តែនៅសំណុកឲ្យលើត្រុកទុកជាខ្ញុំគេត្រូវបានគេជន់ឲ្យកប់នឹងភកឲ្យលើពេញចិត្តឲ្យមែនទេចង់ឲ្យខ្ញុំទៅដល់ណាទៀតទើបបានជាឲ្យឆ្ងាយពីរឿងនេះអារឿងដែលត្រូវវាទៅជាខុសកាត់ក្តីមិនអស់មានព្រះមកបាំងទាំងមិនបានគិតពិចារណាយកខួរមកគិតឲ្យត្រេះរិះ